គេថារដូវបន់ជុំប្រែតយំអត់ចេញតោម្នាស់តោម្នាញ់យំពេញខ្លោងទ្វាប្រែតខ្លះដើររត់ប្រែតខ្លះលូនវាយំពេញខ្លោងទ្វារកកូនចៅប្រែតខ្លះដើរអត់ទឺដើរស្វែងរកកូនចៅពេញតែក្នុងវត្តមានប្រែតខ្លះស្គមមានប្រែតខ្លះធាត់យំពេញក្នុងវត្តធ្វើមាត់ក្រវែកអត់មានទៅប្រែតអីទេចឹងបានថាដល់ខែសុនមនដឹកចៅវាទៅវេនទី12ថ្ងៃហ្នឹង11 12អូមកហើយហើយហ៎អញ្ចឹងអង្គុយសិនណាអើណែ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 ចៅណាចាទៅវត្តព្រឹងមិនតិចលៀកអាហ្នឹងទៅអត់ទេខ្ញុំមកផ្ទះវិញជួយធ្វើម្ហូបម៉ែហើយអើជាកូនខ្មែរណាត្រូវមានហូបប្រមួងណាចៅយើងកាន់ប្របីនេះឲ្យវាជាប់កុំឲ្យកាត់ទៅអឺរ៉ុបណាចៅហើយវត្តអូយតាអើយវត្តឆ្នាំនេះមនុស្សច្រើនណាស់តាអាប្របីនេះខ្មែរយើងចៅច្រើនមែនតែនហ្មងចៀនពេញនឹងហ្មងអឺអឺវត្តតាឥឡូវខ្ញុំមកពីវត្តវិញខ្ញុំជូនបនតាដែរអឺអឺសាធុសាធុណាចៅឲ្យតាសុខភាពល្អអាយុវែងហើយថ្ងៃហ្នឹងបិណ្ឌទីម៉ានថ្ងៃហ្នឹងហ៎ហ្នឹងបានទី12តាអូអូ12ល្អណាស់ចាហ្នឹងហើយចៅឯងអត់មានផ្ញើអីតាផងឯងអាចន់សំផ្លែឈើអីខ្ញុំផ្ញើតាឯតានៅក្នុងផ្ទះហ៎ចឹងចាអើខំធ្វើបន់ទៅធ្វើជាតិនេះដើម្បីទៅជាតិក្រោយដូចគេធ្វើស្រែអញ្ចឹងណាចៅធ្វើឆ្នាំនេះទុកហូបឆ្នាំក្រោយបន់ក៏អញ្ចឹងឯងយើងប្រកបណាហ្នឹងប៉ុន្តែចេះលក្ខណៈបនណាចៅវាមានច្រើនប្រភេទមិនទៅតាមានអ្នកខ្លះទៅបនហ្នឹងមិនមែនទៅបនធម្មតាទេទៅលួចបនទេអាហើយលួចបនមើលកាបូបលុយឯណាមានអ្នកខ្លះដល់ទៅប្លន់បនទៀតណោះអញ្ចឹងអីជូនការកឋិនទៅទុកស៊ូវាប្លន់ណាអាហ្នឹងគេថាប្លន់បនអូតាអើយបាបស្លាប់ហើយតាមានច្រើនណាស់មានអាយោមុខបនយោមុខទៀតមុខប៉ុនចាំងភីនេះហេសំខាន់ទេចៅប៉ុននៅលើចិត្តទេតែចិត្តយើងជ្រះថ្លាសំបីតែយើងមានចិត្តចង់ជួយនឹងក៏បានប៉ុនដែរចាហ្នឹងឥឡូវចៅចាំមើលឃ្លីបតាមានឃ្លីបវីដេអូណាចាហ្នឹងហ្នឹងអាទៅលួចប៉ុនគេអីមិនណាអូតេលេនៅណាជីតអូយទូទេយើងលោយណាណាដូចមនុស្សប៉ុនចឹងសតាំងមាត់ណាតាអាចារ្យគណៈកម្មការវត្តគេទឹមតែងតាំងថ្មីចេះអើយដើរ4-5ភូមិហើយចាំបានលុយជាង400,000បានប្រមាណវត្តហើយបងប្អូនបានប្រមាណវត្តហើយមើលអ្នកបាន7វត្តលើកដៃប្រហែលខ្ញុំជាង20វត្តហើយក៏ជីកាត់ពីកំពង់ស្ពឺដល់នេះអើយចឹងបានថាកើតមកមួយជាតិនេះឆ្លាញ់វត្តស្រឡាញ់លោកដេកអោបតាតាអើអឺមានសួរតាបាទសួរនាងឯងស្អាតតាបាទនេះຕົកចូលបច្ច័យបាទនេះຕົកចូលបច្ច័យនាងយ៉ាងម៉េចតាឈរអោបតៃចង់ដើរមើលគីឡូបងប្អូនពុតបរិស័ទចូលអឺអឺនាងនេះបែរលាយចូលប៉ុនអឺចូលម៉ាននាងចូលម៉ានចូល100,000 100,000ក្តាម100ចូលទាំងអស់ដែរម្នាងធូបនពេញបនពេញបនបខំខ្ញុំមិនតាទៅអាប់ខ្ញុំ300,000ម៉ា300,000 10កាន់នាងកាន់ច្រឡំតាតាដើមកព្រឹកធំហើយព្រៃណែ300,000អរគុណតាជូនពរម្នាងឲ្យរស់ស៊ីមានបានកូនខែភ្ជុំខែមន់សិនដៅនាងណាជូនពរឲ្យម្នាងឯងនឹងបានប្តីស្អាតដូចតាចាឲ្យតាខ្ញុំជូនតាឯង20,000ក្រៅ20,000ក្រៅហ៎ឯងមិនសន្តើខ្ញុំជូនតាអូអរគុណម្នាងហើយសំថតមួយហងតាសំថតតានេះលុយក្រៅហ៎ចាសំថតមួយមិនណាតាតម្នាងដោះអឺអរគុណគ្រួយអរគុណកូនហេនេះ20,000នេះគេជួយក្រៅទេយើងទុកកាហ្វេទុកកាទៀវឲ្យព្រឹកឡើងអេបាទគេថាអ្នកចូលប៉ុនយ៉ាងមិនថាប៉ុនចូលតិចច្រើនក្តីតិចក្តីអេនាងហេអាចទៅវិញថ្ងៃហ្នឹងអាចបងអ្នកចូលប៉ុនចូលបានមិននាង
ចាខ្ញុំចូល20ដុល្លារហើយសូមអាប់20ដុល្លារចាអាប់តាអស់ហ្នឹងតាអស់លុយ10000មើលហ្នឹងតាអាប់ឲ្យគេមិនអើយមកខ្ញុំមើលមើលតាអាប់ឲ្យគេអស់លុយ10000ទៅលើចេះទៅមនុស្សឯងមិញហ្នឹងគេមិញហ្នឹងគេចូលលុយដែរតាមែនទេតាដាក់100ចាចូល100000អាប់30ភូនតាលុយនេះលុយខ្លាញ់ខ្លាយតាហេខ្លាញ់ខ្លាយម៉េចលុយសែនតានេះហេខ្លាញ់ខ្លាយម៉េចនឹងឯងក៏មកចាប់បោកអាចារ្យមែនអត់ទេតាឯង10000នេះអសរនេះក៏ដាក់លុយសែនណាអញហ្នឹងណាអឺលុយសែនម្នាក់ឯងលុយបោះខ្ញុំអត់លុយប៉ិននេះសែនមែនអើយអញហើយដើរ4ភូមិឥឡូវវាអស់លុយចាតាអញ្ចឹងជួយចូលបនតា50ក្នុងម៉ោងទៅមិនអាចទេអរគុណម្នាក់ចាអូយបងប្អូនហើយលេខចូលលុយខ្មោចអីមកគេគ្រាន់តែឯងចេះមកដុល្លារតែឯងប៉និតមែនតើណាខ្ញុំបនអស់លីងទៅដល់សែនតាអឺអញហើយអញមកធ្វើអញ្ចឹងឃើញឯចៅអាហ្នឹងគេហៅថាមកលួចបនណាឃើញឯងអូក៏ទៅអញ្ចឹងអីបាបបាបងប់ឯតាអើយអាឥឡូវជិះមើលមកមកឃ្លៀបទៀតអាធ្វើបនយកមុខណាហ្នឹងណតាចាដល់ហើយយំផងអីផងអើយចាប់មាក់ចាប់ផលកសលផលបនចូលតិចក៏បានបនច្រើនចូលច្រើនក៏បានបនកាន់តែច្រើនចឹងបានថាតាំងពីបិណ្ឌមួយមករហូតដល់បិណ្ឌទី12នេះអត់ទាន់បានទៅនេមាត់មួយថ្ងៃដេកអត់ចូលចូលអត់លក់សោះរវល់វល់នឹងវត្តហ្នឹងធម្មតាគណៈកម្មការអាចារ្យធំចាត់ចែងអារឿងបច្ច័យរឿងអីហ្នឹងហើយសោយនោះសោយយ៉ារៀបទាំងហានមកវត្តហើយហ៊ានមកវត្តព្រះចន្ទស្រាក់ព្រះចន្ទស្រាក់នៅផ្ទះអីចៅឯងមកលោកប្អូនឯងមកវត្តផ្លេចចាត់ចាក់នោះបាទឥឡូវខ្ញុំចូលតែលុយតែម្ដងទៅចូលលុយក៏បានដែរខ្ញុំមិនដឹងថាមកពីអ្នកកូនផ្លេចយកកូនមកនេះចុំផ្លេចហូវហើយរៀបចំឲ្យអស់ហើយហ្នឹងកូនរៀបចំម៉ូតូឲ្យអាណាដើរចូលម៉ូតូកូននេះគាត់វិញណាតានេះកើតមែនចូលប្រមាណណាចូលគុំក្បែរគ្នាតោះចូលប្រមាណគាត់ចូល90000 90000 40000កសាងខ្ញុំចូលកសាងផងចូលបច្ច័យដើម្បីវិញកាន់បិណ្ឌនេះផងអូបានបុណ្យច្រើនណាស់កសាងខ្លោងទ្វារផងកសាងផ្លូវចូលវត្តផងកសាងទឹកទឹកផងកសាងរបងវត្តផងកសាងដបូសាលាផងអូលុយ90000កសាងចង់អស់ហើយវេដាក់ចូលនៅក្នុងធុងកាកបាតក្រហមផងណាអើបានគ្រប់អត់អីទេបានបុណ្យដូចតែគ្នាហ្នឹងលោកអូនអើយ90000ឯឈ្មោះអី90000 95000 95000 95000ឯសុំឈ្មោះមកកាត់ស្រួលចាំចាំលើ90000 97 97 7 705 97705អើ97500 70000បង្ហើយ100ទៀតមក97600 600សុំឈ្មោះមកកាត់ទុកដាក់ដាក់រឹមរឹមរីរីរាលុយរឹមរឹមរឹមរីរីរារឹមរីរឹមរឹមរីរីរាទៅរោរោកាត់លឿនលឿនទៅតាកុំកុំយូររឹមរីរីរាស្មៅរីទៀតមករឹមរីរីរឿនរឹមរីរីរារឹមរីរីរឿនបាទបងប្អូនទៀតមករឹមរីរីរមរឹមរីរីរមអស់នៅរឹមរីរីរ៉ាន់តែរោទាំងអស់គេចូលលុយមកតាមខ្ញុំមិនមើលដាក់ឈ្មោះគេមិនរឹមរីរីរ៉ាន់ទៀតមករឹមរីរីរយនៅអរុយទៀតរឹមរីរីរយរឹមរីរីរងងាប់អញ្ញា95000ក៏ឈ្មោះឈ្មោះម្លារឹមរីរីរ៉ាន់រឹមរីរីរ៉ាន់អាពៅគេរឹមរីរីរៀកអូអាពៅគេរឹមរីរីរឹមរឹមរៀករំរៀកបាទមកដឹងប្រកាសឲ្យឈ្មោះផងណា90000 7600 7600អឺឥឡូវដាក់ថែម1000ទៀត600 1000តើ70000 7000 7000 600 1000ងាប់អញណា70000សង្ស័យចាស់ពេកខ្ទុះបន់ងាប់បន្ទះទេអញណា
7600 មកតកូលរឹមមកតកូលរឹមរីរីរីអាពៅក្រោយគេខ្ញុំម៉ាន100000 100000ក្រូចក្រូចអត់មានកសាំងទេអត់ទេក្រូចប្អូនក្រូចខ្ញុំសុំឈ្មោះខ្ញុំយកទៅដាក់កន្លែងព្រះមុខព្រះបាទដាក់ឈ្មោះខ្ញុំមកក្រូច100000ក្រូច100000ហើយបាក់ជាប់មួយអាស្បង់យពោលោកជាជីដាក់ឈ្មោះខ្ញុំទៀតក្រូច100000ទៀតអាកន្លែងសាលាឆាន់ណាបាទពេលគេឡើងទៅណាកន្លែងនេះហ្នឹងដាក់ឈ្មោះខ្ញុំហ្នឹងក្រូចទៀត100000ទៀតអូបាទ100000ប្រហែលកន្លែងអាពៅអេឈ្មោះខ្ញុំ100000នេះសំខាន់លុយខ្ញុំចូល100000គឺទៅដាក់ជួបកន្លែងហ្មងមកវត្តបាទតា100000ក្រូចលុយលុយខ្ញុំចឹងដែរណាអត់មានទៅដាក់អីណាប៉ះឲ្យជាប់បងកពុលលោកមកវត្តហ្នឹងទាំងអស់សុំសុំ100000ហ្នឹងឲ្យទៅសេះឈ្មោះគ្រួសារខ្ញុំហ្នឹងទាំងអស់ហ្នឹងបាទឆ្លាក់នឹងកែងជើងលោកមកអូរឹមរីរីរីអ្ហេបាទបើថានេះទៅដាក់ជាប់កែងភ្នែកអាចារ្យដាក់ក្រូចនេះទៀតអូចំណាំទុកឆ្នាំក្រោយចូលប៉ុនឃើញក្រូចនៅជួបអាចារ្យហ្មងឥឡូវចេះទៅប្រកាសណាបាទឥឡូវនេះលោកប្អូនក្រឿនបានចូលរួមជាបច្ច័យរួមទាំងក្រុមគ្រួសារញាតិមិត្តតកូលបងប្អូនតកូលរឹមរីរីរាកអាក្រោយគេអើពៅបានចូលរួមក្នុងវត្តខ្ញុំវត្តខ្ញុំវត្តខ្ញុំចំនួន77,620បងហើយប្អូនក្រូចហីឈ្មោះខ្ញុំចូល100000អត់មានត្រូវប្រកាសក្រោយហីហីខ្ញុំចូលមុនចូលមុនមិនសំខាន់អត់ចេះមើលលុយលុយ97,110,000ហើយប្រកាសមុនចំអីអត់ត្រូវអត់ត្រូវតែខ្ញុំមើលបញ្ជីអត់ទេគេកត់ពីក្បាលសភៅមកណានេះក្បាលសភៅសំខាន់មើលលុយលុយ100000ឲ្យដឹងគេមកហេលុយលោកឯងប្រមាណលានគេដឹងសំខាន់ឈ្មោះខ្ញុំកត់មុនខ្ញុំចូលមកមុនលុយខ្ញុំច្រើនជាងទៅប្រកាសមុនវាមិនដែលអញ្ញាអញ្ញៃរត់ជន់កណ្ដាលផោលពេញវត្តឡូវបានប៉ុនដូចតែគ្នាហ្នឹងឯងលោកអូនីបានប៉ុនដូចតែគ្នាប្រកាសឈ្មោះខ្ញុំបបប្រកាសប្រកាសចាចង់ភ័យមិនទេម៉េចហេអត់ទេឲ្យប្រកាសខ្ញុំមុនលោប្រកាសឈ្មោះខ្ញុំមុនលោកអូនហ៊ានហាយរឹមរីរីរាក90000ទៀតប្រកាសមុនមកលោកអូនរឹមរីរីរាក់រីចុំអាចារ្យនេះអត់ស្ដាប់គ្នាមែនបើបើគេមកមុនប្អូនមកជើងពៀននឹងផ្ងាក្រោយឥឡូវដាក់ដូចអត់ដែរស្គប់ណាដាក់ឈ្មោះខ្ញុំមុនអត់មានលេខសាយជាមួយខ្ញុំទេអត់មានទេអីគេចុចស្គប់រត់អស់លីងអត់ចុះឯងមិនទៅអើយប៉ុនបានដូចតែគ្នាហ្នឹងកុំបាច់ប្រកែប្រកាន់មុនក្រោយអីខ្ញុំចៅអាហ្នឹងគេហៅថាប៉ុនយកមុខវាបានដែរតែវាកពុបចាវាអត់ស្រួលទេយកតែមុខចឹងឥឡូវចាំមើលមកឃ្លីបទៀតណាចាតិចម៉ែតាម៉ានៅទីអត់ខ្ញុំមកជូនលោឡូឡាឡូឡាជឿខ្មាស់គេបាយអើយចាំបញ្ញត្តិផុតចង្ហាន់លោកឡើយលឺសពកូនជូនលោជូនកាយទៅម៉ែលឿនមកអាគេជូបលុយនោះសឹកសឹកអាគេបញ្ញត្តិទៅវត្តហ៎អូមកឲ្យកូនមកហើយកូនប្រាប់ឲ្យថាឲ្យទៅវត្តទៅចាំមកជូនម៉ែរឹងដូចដែរចឹងចាណាដឹងតាណាគាត់ស្ពឹកចឹងហ៎អីហ៎មកទៅវត្តបផ្លាត់ហើយគាត់ចេញខាច់លោកហើយគួយមកមកជប់អញនេះសិនហើយបើសំដីយ៉ាងហ្នឹងបានតែរកស្អីគេអត់ញ៉ាប់យូរលុយហ្នឹងញ៉ាប់ទៅវត្តមកជិះជុំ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 ថាវាសិតតែដីម៉ែបោសឲ្យស្អាតអើយបាយញ៉ាប់ទៅវត្តស្អីទៅម៉ែនេះគួយគួយចាកូនខែមុនខែទៀតសឹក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 បាត់ជើងស្ប៉ាម៉ែស៊ូបុលអាប់ញ៉ាប់ចិត្តងប់នេះហួសចង្ហាន់ខាត់បានលោកស៊ីឡើងអញញ័របេះដូងលោកអើយឲ្យបោកាត់កាត់មកអើយហ៎អាលុយនេះជុករាប់បាត់ចូលលុយដុល្លារទៅអេគាត់ជូនលុយដុល្លារគាត់ទៅដូនណាអីបាត់លុយមិនចេះខ្ចប់គូល្ងងម៉េចជូនគាត់ហ្នឹងទៅអត់ទេជូនលុយដុល្លារទៅអានេះទុករាប់បាត់ខ្ញុំងាយដូរទេដុល្លារខាត់កតុយទៀតហើយខាត់ទៅជូន50000ទៅខ្ញុំជិះទៅ50ខាត់កតុយ5000បើត្រូវជូន200000ដល់ម៉េចអាប់ខ្ញុំ5000វិញមកហ៎អាប់5000ណាតែមកអញមានអាប់តាកូន
ទៅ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 ឯងមកជួយថតអញទេអញជុំលុយម៉ែថតជួយម៉ែទៅជុំមកកូនទៅជុំអាជូនលុយនោះរៀបរាប់តិចលុយហើយយកទៅដោប្រយ័ត្នគេមិញថៃថតអញតិចអញប្រញាប់ទៅវត្តអូជូនលុយយាយសោះថតធ្វើស្អីចាញ់បានអីផើថតជុំឯងយកទូរស័ព្ទមកគ្រឿអស្រោមនេះថតតើមានណាសំសបុតថតតើអត់មានចុះទូរស័ព្ទឯងទូរស័ព្ទអត់ណាម៉ែទូរស័ព្ទឯងមើលអញអត់មានទេកូនមិនដែរប្រាយយកទូរស័ព្ទឯងអញថតអត់បានអីផុសឡើយណាគេថាអញបានទៅបន់ឡើយម៉ែមកជិះម៉ែទៅជិះម៉ែទៅអញមកជុំម្ដងទៀតតែម៉ែទៅនោះតែនេះម៉ែទៅនោះទៅនោះបើគេថតអូយថុយបាយនេះអូយម៉ែសាមណាខ្ញុំអង្គុយហើយឲ្យវាឃើញមុខមកចំគ្នាបន់មកហើយម៉ែពេកគេថតមកញឹមមកហើយម៉ែលើកដាលមកសុបាយចិត្តមកឲ្យពោមកខ្ញុំថតវីដេអូហ្មងចាំថតអញឲ្យច្បាស់ច្បាស់ហ៎ហៃថាមីតើសេវីចប់មកហើយទៅអីហៃជូនលុយចុះស្អីម៉ែបានហើយលុយអញហៃសេវីចុះបាច់បាច់ជប់មកហើយទៅអីគប់ងាប់ឥឡូវអានេះអីអានរੂស៊ីសួតនេះហៃខ្ញុំជូនណាម៉ែឯងមើលច្បាស់អូហៃថតក្បាលឯងពីក្រោយអញ្ចឹងហៃថតយកគូនម៉ែមែនថតលើណាអញឯងមិនថតនោះហៃថតយករៀងអញខែមុនខែទៅភ្លើភ្លើអានចាំបាច់ម៉ែគេប្រាប់ខ្ញុំណាក៏ភ្ជុំភ្ជោក៏មានជេរចឹងវាបាបអើយម៉ែសាមែនណាប្រែកឡាជេរតែប្រកាន់យំរីសសូនចងប់ហូចតែនេះអញបាច់ធ្វើបន់ប៉ះណែដល់ណាអញបាច់អញបាច់យោទេទេចូលច្រើនណាម៉ែធ្វើកូនចាស់ក្បោះបន់អស់ខ្ញុំប្រាប់ឲ្យហើយលុយនេះ50ដុល្លារវាស្មើ200,000ជូនទៅតិចយកទៅចាក់កន្ទុយលេខចោះធ្វើបន់ណាហើយចុះអត់អាប់កន្ទុយណាមកម៉ែម៉ែញឹមតិចមកញឹមតិចមើលយោយបែកយើងដាក់កាមេរ៉ាទៅញ៉ាំចេញខ្មិចមើលសាហើយថតឲ្យឃើញកណ្ដាស់50បាទនេះ50នេះអាចជូនបាយអាច50ម៉ែញ៉ាំញ៉ាំមកជូនថតវីដេអូថតវីដេអូម៉ែមកជូនពោម៉ែជូនពោជូនពោម៉ែជូនបាទលឺលឺអញនឹងជូនពោម៉ែស្រែកកូនឯងប្រាថ្នាទៅនេះហេជូនពោមួយម៉ាត់ទៅម៉ែអូយទឹកដោះមិនអាយខ្លាញ់ម៉ែជូនម៉ាត់មើលអញក៏បខំខ្លាំងពេកម៉ែជូនពោយកធွားយកធွားសុតអញភ្លេចពោអស់ហើយនេះយកយកធွားសុតយកធွားសុតអើយហួសចង្ហាន់លោកលោកបានអីស៊ីអើយឡើងទៅអើយមកមកជូនហើយសូមជូនពោជូនជ័យកូនណានេះអានឹងសម្រាយយកធွားសុតអើអញអត់ចេះទេអីមិនហេតុបាក់ទូប៉ានោះអាចទៅពេញនឹងម៉ាក់ទំពត់ទៅពើមុំម៉ាទៅអើអញភ្លេចអស់ហើយកូនអើយបាទហើយទៅអញទៅវត្តហួសចង្ហាន់លោកឯងអត់ចេះធွားខ្ញុំប្រាប់ប្រមាត់អើថ្ងៃនេះថ្ងៃនេះថ្ងៃថាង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 អូយម៉ែនេះយ៉ាប់តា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 តិចយកទៅចាក់ចូលអីហ្នឹងលុយ200,000ណាហ៎និយាយទៅអីម៉ែបញ្ញាទៅវត្តអើយទៅទៅលោកអើយបាញ់អញសាធូកសាធូកទៅចេះលោកហើយលោកអញស្ទះបេះដូងងាប់ហើយតិចអូឡើងមកទៀតភ្លេចស្បែកជើងទៀតគ្រូចាំចេះប្រាប់ហ៎ម៉ែអើយអញជុកជុកខ្លាចវាហ្មងគ្រូសានេះមានទឹកចិត្តធ្វើបន់ក៏ប៉ុន្តែសម្ដីអាក្រក់សំដីអាក្រក់ចឹងក៏មិនបានបនដែរតាណាយើងបានក៏ប៉ុន្តែវាក៏ពុបចឹងអាចៅអីបនក៏ពុបមើលដាក់ណាស់ហើយវាទៅព្រមទាំងចិត្តយើងណាណាស់ហ្នឹងហើយចឹងបានអាធ្វើបនត្រូវយើងត្រូវសម្រួមចិត្តឲ្យវាមានសេចក្ដីត្រាស់ថ្លាហ្នឹងឲ្យវាពិតប្រកបឡើងចាតាបាទសូមជូនពរជ័យក្នុងកាសបនភ្ជុំបននេះសូមបងប្អូនធ្វើដំណើរទៅតាមគេហដ្ឋានសវត្ថិភាពគ្រប់គ្រប់គ្នាបាទសូមអរគុណរឿងកំផែងសន្និបាតថាចាំតែអរគុណអបអរសាទរជូនដល់ក្រុម